អពុនពួកយើងខ្លាំងមែនតើថ្ងៃនេះគឺ surprise មែនតើណាដឹងមកដល់គឺបាត់សើអស់លីងទៅណាតែឲ្យមកដល់គឺឆ្ងល់បិទភ្លើងអស់លីងជាឆ្ងល់មិនបិទភ្លើងតែអពុនពួកយើងច្រើនសម្រាប់ថ្ងៃនេះគឺរំភើបមែនតើហើយអពុនសម្រាប់ការចូលរួមទាំងអស់គ្នាហើយសង្ឃឹមថាthom khoy យើងនឹងបានជួបគ្នាទៀតណាតែ thom khoy គឺសុំឲ្យខំប្រឹងរៀនជាងនឹងណាយេហើយតែសំខាន់គឺចង់ឲ្យពួកយើងចេះទាំងអស់គ្នាទេអត់មានចង់ធ្វើបាបពួកយើងអីទេអរគុណសុំក្តីស្នានេះគឺសុំឲ្យពួកយើងបានសុខសប្បាយទាំងអស់គ្នាហើយឲ្យខំប្រឹងរៀនទាំងអស់គ្នាហើយសម្រាប់ទៅខ្លួនតែយើងអេ thom ហើយឥឡូវក្តីបបណាគឺមានតែប៉ុណ្ណឹងគឺសុំឲ្យពួកយើងសុបាយរីករាយក្នុងជីវិតរបស់ពួកយើងណាអរគុណចា៎អរគុណណា